លោកស្រីនេះកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយប្រាក់ធីតាសមាគមវៀតណាមក្រុងចេញលិខិតអំពាវនាវឲ្យរដ្ឋាភិបាលចិននិងវៀតណាមចរចាជំនួសដោយសន្តិវិធីអង្គការបរិស្ថានបង្ហាញថាចិនកំពុងបំផ្លាញឈើប្រណិតនៅកម្ពុជានិងបណ្ដាប្រទេសក្នុងតំបន់ទន្លេមេគង្គប្រទេសឡាវបង្ហាញជំហរយឺតយូរក្នុងដំណោះស្រាយបញ្ហាទំនប់ដនសហុងរីឯព័ត៌មានអន្តរជាតិវិបត្តិនយោបាយថៃមានមនុស្សស្លាប់2នាក់និងរបួសចំនួន24នាក់រីឯកូចបស្នើឲ្យលើកថ្ងៃបោះឆ្នោតលេខសាឡាងកូរ៉េខាងត្បូងបុគ្គលិកបម្រើការក្នុងសាឡាង4នាក់ជាប់ចោទពីបទមនុស្សឃាតដោយចេតនា RFIសមាគមវៀតណាមប្រចាំនៅកម្ពុជាក្រុងនឹងចេញញត្តិជាសាធារណៈមួយអំពាវនាវឲ្យរដ្ឋាភិបាលចិននិងវៀតណាមចរចាជាមួយគ្នាដោយសន្តិវិធីដើម្បីស្វែងរកសន្តិភាពនៅក្នុងសមុទ្រចិនខាងត្បូងនេះបើតាមការបញ្ជាក់ឲ្យដឹងពីលោកស៊ីមជីប្រធានសមាគមសហព័ន្ធខ្មែរវៀតណាមប្រចាំនៅកម្ពុជាលោកក៏បានបញ្ជាក់ផងដែរថាសមាគមវៀតណាមនៅកម្ពុជាមិនមានគម្រោងធ្វើបាតកម្មប្រឆាំងចិននៅលើទឹកដីកម្ពុជានោះទេពឹស្ដាព័ត៌មានដោយវ៉ាន់សុគន្ធាបន្ទាប់ពីបញ្ចប់កិច្ចប្រជុំផ្ទៃក្នុងពេញមួយថ្ងៃនៅថ្ងៃប្រហ័សទី15ឧសភានេះសមាគមសហព័ន្ធខ្មែរវៀតណាមប្រចាំនៅកម្ពុជាបានសម្រេចគ្រោងនឹងចេញញត្តិអំពាវនាវរដ្ឋាភិបាលវៀតណាមនិងចិនអង្គុយចរចាគ្នាដោយសន្តិវិធីអំពីបញ្ហាជម្លោះនៅសមុទ្រចិនខាងត្បូងលោកសឹមជីប្រធានសមាគមសហព័ន្ធខ្មែរវៀតណាមប្រចាំនៅកម្ពុជាបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិ AFE ថាសមាគមរបស់លោកនឹងចេញញត្តិអំពាវនាវរដ្ឋាភិបាលមានចំនួនទាំងពីរអង្គុយចរចាគ្នាស្វែងរកដំណោះស្រាយចំនួននៅសមុទ្រចិនខាងត្បូងដោយសន្តិវិធីលោកបន្តថាលោកគ្មានគម្រោងដឹកនាំធ្វើបាតកម្មឬធ្វើសកម្មភាពណាមួយប្រឆាំងរដ្ឋាភិបាលចិននៅលើទឹកដីកម្ពុជានោះទេជាមួយគ្នានេះដែរលោកសឹមជីបានអំពាវនាវឲ្យប្រជាជនវៀតណាមនិងចិនដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជារក្សាចំណងមិត្តភាពរវាងគ្នានឹងគ្នាបើទោះបីប្រទេសទាំងពីរមានចំនួននឹងគ្នាក៏ដោយកាលពីថ្ងៃពុធម្សិលមិញប្រជាជនចិននៅក្នុងប្រទេសវៀតណាមចំនួនប្រមាណជាង600នាក់បានសម្រុកចូលមកកាន់ប្រទេសកម្ពុជាតាមច្រកព្រំដែនបាវិតខេត្តស្វាយរៀងដើម្បីគេចពីការធ្វើទុកបុកម្នេញពីសំណាក់ប្រជាជនវៀតណាមដែលកំពុងមានកំហឹងធ្វើបាតកម្មប្រឆាំងទង្វើរបស់ចិននៅសមុទ្រចិនខាងត្បូងនេះបើតាមការបញ្ជាក់ឲ្យដឹងរបស់លោកគៀតច័ន្ទថារិទ្ធអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិនៅថ្ងៃនេះលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានចាត់ទុកថាការភៀសខ្លួនរបស់ជនជាតិចិនទាំងនោះជាការស្វែងរកទីកន្លែងសុវត្ថិភាពមួយរយៈពីការធ្វើបាតកម្មហើយពួកគេនឹងត្រឡប់ទៅវិញនៅពេលមានស្ថានភាពល្អអ្នកនាំពាក្យរូបនេះបានបន្តថាជនជាតិចិនទាំងនោះបានចូលមកកម្ពុជាដោយប្រើប្រាស់លិខិតឆ្លងដែនត្រឹមត្រូវហើយអាជ្ញាធរនឹងការពារសុវត្ថិភាពជូនពួកគេដោយជនបរទេសដទៃទៀតផងដែរយ៉ាងណាក៏ដោយលោកខៀវសុភ័ក្របានបញ្ជាក់ថាកម្ពុជាមិនអនុញ្ញាតឲ្យប្រជាជនណាធ្វើបាតកម្មឬសកម្មភាពអ្វីមួយប្រឆាំងនឹងប្រទេសណាមួយនៅលើទឹកដីកម្ពុជានោះទេសូមបញ្ជាក់ថាបញ្ហារវាងចិននិងវៀតណាមនៅសមុទ្រចិនខាងត្បូងកំពុងឡើងកម្ដៅដល់កំពូលដោយសារតែចិនបានបញ្ជូននាវារបស់ខ្លួនទៅខួងព្រែកនៅតំបន់មានជម្លោះក្នុងសមុទ្រចិនខាងត្បូងហើយកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះនាវារបស់ចិននិងវៀតណាមបានបាញ់ទឹកដាក់គ្នាដើម្បីបញ្ឈប់សកម្មភាពខួងព្រែងជាមួយគ្នានេះប្រជាជនវៀតណាមបានធ្វើបាតកម្មប្រឆាំងនឹងចិនរហូតវាយកំទេចក្រុមហ៊ុនចិនមួយចំនួននៅក្នុងប្រទេសវៀតណាមផងដែរតាមសេចក្តីរាយការណ៍មានអ្នកស្លាប់និងរងរបួសជាច្រើននៅក្នុងសកម្មភាពធ្វើបាតកម្មរបស់ប្រជាជនវៀតណាមនេះស្របពេលជាមួយគ្នានេះដែរចិនក៏បានប្រកាសព្រមានដល់អ្នកទេសចររបស់ខ្លួនកុំឲ្យធ្វើដំណើរទៅកាន់ប្រទេសវៀតណាមលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានស្ដីពីចំនួនវៀតណាមនិងចិនជាបន្តទៀតនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនៅពេលបន្តិចទៀតនេះដែលយើងនឹងមានបទអន្តរាគមន៍ពិសេសនេះណាបុគ្គលិកក្រុមហ៊ុនប្រេងសាំងកាល់តិចនៅព្រឹកថ្ងៃប្រហ័សនេះបានយកញត្តិទៅដាក់នៅស្ថានទូតអាមេរិករួចរាល់ហើយដើម្បីសូមអន្តរាគមន៍ចំពោះការទាមទារដំឡើងប្រាក់ខែរបស់ពួកគេឲ្យបាន$160និងប្រាក់ខែទី13ដុល្លារនៅក្នុងថ្ងៃនេះដែរបុគ្គលិកក្រុមហ៊ុនប្រេងសាំងកាល់តិចបានផ្អាកកោតកម្មតវ៉ារបស់ខ្លួនទៅតាមស្ថានីយ៍ប្រេងនេះហើយបង្វែរជាការឈប់សម្រាកនៅផ្ទះមិនមកកន្លែងធ្វើការវិញនេះបើតាមលោកគ្រីសុនថាអគ្គលេខាធិការនៃសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាដែលបានប្រាប់វិទ្យុបារាំងនៅថ្ងៃទី15ឧសភានេះលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានដឹកនាំសកម្មជនប្រមាណជាង10នាក់ដើរប្រមូលសម្រាមតាមឆ្នេរសមុទ្រអូត្រេសនៅក្នុងខេត្តព្រះសីហនុក្រៅពីនេះលោកសំរងស៊ីស្នើឲ្យប្រជាពលរដ្ឋខ្មែរទុកដាក់សម្រាមឲ្យមានរបៀបរៀបរយដើម្បីរក្សាទេសភាពដ៏ល្អនេះសម្រាប់ទាក់ទាញភ្ញៀវទេសចរដែលមកកម្សាន្តនៅកម្ពុជាតទៅមុខទៀតនេះបើយោងតាមវីដេអូដែលបានបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook របស់លោក
អង្គការធ្វើការងារបរិស្ថានបានចេញរបាយការណ៍កាលពីពេលថ្មីៗនេះថាប្រទេសចិនគឺជាមេឈ្មោះដ៏ធំនៅពីក្រោយការបំផ្លាញឈើប្រណិតនៅក្នុងតំបន់ទន្លេមេគង្គដែលរួមមានកម្ពុជាឡាវវៀតណាមថៃនិងភូមាអង្គការនេះបានបញ្ជាក់ថាប្រទេសចិននាំចូលឈើប្រណិតយ៉ាងគំហុកជាច្រើនពាន់លានដុល្លារនៅរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដើម្បីកែច្នៃហើយឈើប្រណិតនៅកម្ពុជាក៏រងការកាប់បំផ្លាញយ៉ាងសម្បើមណាស់ដែរសង្គមស៊ីវិលស្នើឲ្យរដ្ឋាភិបាលចាត់វិធានការជាបន្ទាន់សូមស្ដាប់សុនមេសាចិនជាមេឈ្មោះឈើធំបំផុតដែលឈរនៅពីក្រោយការកាប់បំផ្លាញឈើប្រណិតនៅកម្ពុជានិងបណ្ដាប្រទេសចំនួន4ផ្សេងទៀតនៅតំបន់ទន្លេមេគង្គនេះបើតាមរបាយការណ៍របស់ទីភ្នាក់ងារស៊ើបអង្កេតបរិស្ថាន EIA កាលពីដើមសប្តាហ៍នេះក្នុងសេចក្តីប្រកាសព័ត៌មានដែលចេញផ្សាយពីទីក្រុងបាងកកអង្គការនេះបានចោទប្រកាន់រដ្ឋាភិបាលចិនថាបានគាំទ្រអាជីវកម្មគ្រឿងកែច្នៃចេញពីឈើប្រណិតដែលចិនបានទិញយ៉ាងគំហុកពីតំបន់ទន្លេមេគង្គដែលមានកម្ពុជាវៀតណាមឡាវថៃនិងភូមាបើតាមការបញ្ជាក់ពីអង្គការនេះដដែលក្នុងរយៈពេល13ឆ្នាំពីឆ្នាំ2000ដល់ឆ្នាំ2013ចិនបានទិញឈើប្រណិតចំនួន3កណ្ដកសញ្ញា 5000 លានម៉ែត្រគូបពីពិភពលោកហើយឈើប្រណិតប្រមាណជាពាក់កណ្ដាលដែលមានតម្លៃពីកណ្ដកសញ្ញា 4000 លានដុល្លារសហរដ្ឋអាមេរិកត្រូវបាននាំចូលពីប្រទេសនៅតំបន់ទន្លេមេគង្គនៅក្នុងនោះក៏មានចេញពីព្រៃឈើកម្ពុជាផងដែរព្រៃឈើកម្ពុជាដែលត្រូវបានគេរិះគន់ថារងការកាប់បំផ្លាញយ៉ាងអនាធបត័យនៅក្នុងរយៈពេលជាច្រើនឆ្នាំចុងក្រោយនេះលោកឈឹមសវុតប្រធានអង្គការការពារធនធានធម្មជាតិបានប្រាប់វិទ្យុបារាំងនៅថ្ងៃប្រហ័សនេះថាឈើប្រណិតមិនតិចជាង1ទៅ2000ម៉ែត្រគូបទេដែលត្រូវបានគេដឹកចេញតាមច្រកព្រំដែនទាំងជើងគោកនិងជើងទឹករបស់កម្ពុជាហើយលោកថាប្រទេសចិនគឺជាមេឈ្មោះឈើធំបំផុតដែលបានទិញឈើកម្ពុជាប្រមាណ 90% ពីប្រទេសវៀតណាមបើតាមប្រធានអង្គការធនធានធម្មជាតិដដែលនេះបច្ចុប្បន្នមេឈ្មោះរកស៊ីឈើនៅកម្ពុជាកំពុងសម្រុកកាប់ព្រៃនៅតំបន់កន្ទុយនាគនិងក្នុងខេត្តស្ទឹងត្រែងប៉ុន្តែអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានលើកឡើងថារដ្ឋាភិបាលកម្ពុជាកំពុងបើកយុទ្ធនាការទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើតាមរយៈការបង្កើតច្បាប់គ្រប់គ្រងព្រៃជាដើមលោកផៃស៊ីផានបានបន្តថាពលរដ្ឋកម្ពុជាសាមញ្ញមួយចំនួនក៏បានរួមចំណែកនៅក្នុងការកាប់បំផ្លាញព្រៃឈើនៅកម្ពុជាផងដែរបើតាមអ្នកនាំពាក្យរូបនេះដដែលការចរាចរណ៍ឈើមួយចំនួននៅកម្ពុជាគឺមានអាជ្ញាប័ណ្ណអនុញ្ញាតពីរដ្ឋាភិបាលយ៉ាងណាក៏ដោយតកតងនឹងវិនាសកម្មព្រៃឈើនៅកម្ពុជាលោកឈឹមសវុតប្រធានអង្គការការពារធនធានធម្មជាតិបានលើកឡើងជាសំណួរដល់រដ្ឋាភិបាលថាតើមានឆន្ទៈនិងចេតនាទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើនៅកម្ពុជាដែរឬទេហើយប្រធានអង្គការការពារធនធានធម្មជាតិដដែលនេះបានអះអាងថាបើគ្មានការគាំពៀជាបន្ទាន់ពីរដ្ឋាភិបាលប្រឆាំងនឹងការកាប់បំផ្លាញព្រៃឈើដែលនៅតែបន្តយ៉ាងកក្លឿននោះទេព្រៃឈើប្រណិតនៅកម្ពុជានឹងត្រូវផុតពូជនៅចុងឆ្នាំ2014នេះតែម្ដងបើទោះបីជារដ្ឋាភិបាលឡាវនិងក្រុមហ៊ុនអភិវឌ្ឍទំនប់ដនសហុងមិនបានពន្លឿនរបាយការណ៍ស្រាវជ្រាវតាមសំណើរបស់ប្រទេសផ្សេងទៀតដែលជាសមាជិកគណៈកម្មការទន្លេមេគង្គក៏ដោយក៏អង្គការក្រៅរដ្ឋាភិបាលនានានៅកម្ពុជានៅតែបង្កើនការផ្សព្វផ្សាយដល់ប្រជាពលរដ្ឋដដែលជាគោលជំហរអង្គការក្រៅរដ្ឋាភិបាលនៅតែទទូចឲ្យបញ្ឈប់ការសាងសង់ទំនប់ដនសហុងដោយសារតែការសាងសង់ទំនប់នេះប៉ះពាល់ដល់ប្រព័ន្ធជីវៈចម្រុះត្រីនិងសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋនៅផ្នែកខាងក្រោមនៃដងទន្លេមេគង្គញឹមសុផលជូនព័ត៌មានអង្គការសង្គមស៊ីវិលដែលបម្រើការងារទាក់ទងទៅនឹងធនធានធម្មជាតិនិងបន្តធ្វើបច្ចុប្បន្នភាពស្ដីពីព័ត៌មាននៃការសាងសង់ទំនប់ដនសហុងនៅក្នុងប្រទេសឡាវបន្ទាប់ពីកិច្ចប្រជុំកំពូលរបស់ប្រមុខរដ្ឋាភិបាលនៃប្រទេសដែលស្ថិតនៅតាមដងទន្លេមេគង្គកាលពីថ្ងៃទី4ទី5ខែមេសាឆ្នាំ2014កន្លងទៅនេះលោក ទឹកវណ្ណរានាយកប្រតិបត្តិវេទិកាអង្គការក្រៅរដ្ឋាភិបាលសម្រាប់កម្ពុជា NGO Forum បានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិ RFE ថាលោកនៅតែបន្តសហការជាមួយនឹងអង្គការអន្តរជាតិផ្សេងៗទៀតដើម្បីតាមដានមើលការអភិវឌ្ឍទំនប់ដនសហុងដែលក្រុមអង្គការសង្គមស៊ីវិលយល់ថាបានសាងសង់នៅលើទន្លេមេនៃទន្លេមេគង្គជាមួយគ្នានេះសម្ព័ន្ធទន្លេកម្ពុជានិងអង្គការ NGO Forum កំពុងតែដំណើរការផ្សព្វផ្សាយទៅដល់ប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេមេគង្គនិងទន្លេសាបដើម្បីឲ្យពួកគាត់មានការយល់ដឹងបន្ថែមទៀតពីហានិភ័យដែលបណ្ដាលមកពីការអភិវឌ្ឍទំនប់ដនសហុងកាលពីដើមខែមេសាប្រមុខរដ្ឋាភិបាលនៃប្រទេសជាសមាជិកគណៈកម្មការទន្លេមេគង្គរួមមានប្រទេសថៃវៀតណាមនិងកម្ពុជា
បានទទូចឲ្យមានការបញ្ឈប់ការអភិវឌ្ឍទំនប់ដនសហុងនៅក្នុងប្រទេសឡាវដោយរងចាំឲ្យមានការសិក្សាស្រាវជ្រាវពីអ្នកជំនាញស្ដីពីផលប៉ះពាល់ជីវៈចម្រុះធនធានជលផលនិងសេដ្ឋកិច្ចរបស់ប្រជាជនក៏ប៉ុន្តែនៅមិនទាន់មានចម្លើយយ៉ាងណានៅឡើយពីរដ្ឋាភិបាលឡាវក៏ដូចជាក្រុមហ៊ុនអភិវឌ្ឍទំនប់ដនសហុងស្របពេលជាមួយគ្នានេះអ្នកជំនាញជឿជាក់ថាការស្ថាបនាទំនប់ដនសហុងប្រហែលជាត្រូវផ្អាកដោយសារតែនៅរដូវនេះទឹកបានចាប់ផ្ដើមឡើងខ្ពស់ដែលជាឧបសគ្គនៅក្នុងការបំបែកថ្មធ្វើទំនប់ផងដែរសូមបញ្ជាក់ថាទំនប់វារីអគ្គិសនីដនសហុងដែលមានថាមពល260មេហ្គាវ៉ាត់មានទីតាំងស្ថិតនៅប្រមាណជា2គីឡូម៉ែត្រពីព្រំដែនកម្ពុជាឡាវក្នុងខេត្តចម្ប៉ាសាក់ប្រទេសឡាវគឺជាទំនប់មួយក្នុងចំណោមគម្រោងទំនប់វារីអគ្គិសនីទាំង12ដែលគ្រោងសាងសង់នៅទួលទន្លេមេនៃទន្លេមេគង្គក្រោមយើងផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយអំពីប្រទេសថៃនៅក្នុងប្រទេសថៃមានមនុស្សស្លាប់2នាក់និងរងរបួសចំនួន24នាក់ផ្សេងទៀតនៅក្នុងព្រឹត្តិការណ៍វាយប្រហារចោលគ្រាប់បែកទៅលើទីតាំងរបស់ក្រុមបាតកោអាវលឿងនាព្រលឹមស្រាងព្រឹកថ្ងៃប្រហ័សទី15ឧសភានេះឧបទ្ទវហេតុនេះបានធ្វើឲ្យគ្រប់គ្នាបារម្ភពីការផ្ទុះអំពើហិង្សាក្រោមទ្រង់ទ្រាយធំរវាងក្រុមអាវលឿងប្រឆាំងរដ្ឋាភិបាលនិងក្រុមអាវក្រហមអ្នកគាំទ្រលោកអតីតនាយករដ្ឋមន្ត្រីថាក់ស៊ីនដោយឡែកនៅក្នុងថ្ងៃនេះដែរពួកអាវលឿងក៏បានបុកទម្លាយចូលទីតាំងរបស់កងទ័ពជើងអាកាសដែលលោកនាយករដ្ឋមន្ត្រីចាំផ្ទះនៃវត្តទំរងប៊ុនសុងបៃសានកំពុងជួបជាមួយនឹងប្រធានគណៈកម្មការជាតិរៀបចំការបោះឆ្នោតទង្វើនេះបានបង្ខំឲ្យលោករត់ចេញពីទីនោះហើយកោជបក៏បានស្នើលើកថ្ងៃបោះឆ្នោតដែលគ្រោងនឹងរៀបចំនៅថ្ងៃទី20កក្កដាខាងមុខនេះផងដែរគួយគុណធីរ៉ាជូនព័ត៌មានលម្អិតគឺនៅវេលាម៉ោង3ទៀបភ្លឺព្រឹកមិញដែលគ្រាប់បែកធុន M79 ចំនួន2គ្រាប់ត្រូវបានគប់ទៅលើជំរំរបស់ក្រុមបាតកោអាវលឿងប្រឆាំងរដ្ឋាភិបាលស្ថិតក្បែរពុជរាជដ្ឋានប្រជាធិបតេយ្យនិងបន្តដោយការបាញ់រះជាច្រើនគ្រាប់ព្រឹត្តិការណ៍នោះបានបណ្ដាលឲ្យស្លាប់មនុស្ស2នាក់ក្នុងនោះមានម្នាក់ជាបាតកោនិងម្នាក់ទៀតជាឆ្មាំការពារក្រៅពីមានស្លាប់2នាក់ក៏មានអ្នករងរបួសចំនួន24នាក់ផ្សេងទៀតទង្វើហិង្សានេះបានកើតមានឡើងមួយសប្តាហ៍ក្រោយពីតុលាការធម្មនុញ្ញបានដកលោកស្រីយីរ៉ាចេញពីតំណែងនាយករដ្ឋមន្ត្រីចាំផ្ទះនិងចំពេលដែលក្រុមប្រឆាំងបានទាមទារឲ្យប្រធានព្រឹទ្ធសភាតែងតាំងនាយករដ្ឋមន្ត្រីអព្យាក្រឹតម្នាក់ដោយមិនបាច់បោះឆ្នោតមេបាតកោអាវលឿងលោកស៊ូថេបបានព្យាយាមជំនះព្រឹទ្ធសភាឲ្យប្រើមាត្រាទី7នៃច្បាប់រដ្ឋធម្មនុញ្ញដើម្បីស្នើព្រះមហាក្សត្រឲ្យតែងតាំងរដ្ឋាភិបាលអព្យាក្រឹតមួយតែគណៈបកភឿថៃធ្លាប់បានបញ្ជាក់រួចហើយថាខ្លួនមិនអាចទទួលយកនីតិវិធីរបៀបនេះបានទេរីឯក្រុមអាវក្រហមអ្នកគាំទ្ររដ្ឋាភិបាលបានព្រមានរួចជាស្រេចថាសង្គ្រាមស៊ីវិលនឹងផ្ទុះឡើងប្រសិនបើពួកអាវលឿងហ៊ានទម្លាក់រដ្ឋាភិបាលចាំផ្ទះសប្តាហ៍ថ្ងៃនោះដោយឡែកក្នុងថ្ងៃនេះដែរពួកបាតកោអាវលឿងក៏បានបុកទម្លាយចូលទៅក្នុងទីតាំងរបស់ទ័ពជើងអាកាសដែលមានលោកនាយករដ្ឋមន្ត្រីចាំផ្ទះនីវត្តទំរងប៊ុនសុងបៃសានកំពុងជួបជាមួយប្រធានគណៈកម្មការជាតិរៀបចំការបោះឆ្នោតទង្វើនេះបានបង្ខំលោកនីវត្តទំរងរត់ចេញពីទីនោះហើយកោជបក៏បានស្នើឲ្យមានការលើកថ្ងៃបោះឆ្នោតសភាដែលគ្រោងរៀបចំនៅថ្ងៃទី20កក្កដាខាងមុខគូរំពឹងជូនថាវិបត្តិនយោបាយថៃដែលបានផ្ទុះឡើងជាថ្មីតាំងពី6ខែកន្លងទៅបានបណ្ដាលឲ្យមានមនុស្សស្លាប់27នាក់និងរងរបួសជាច្រើនរយនាក់ផ្សេងទៀតជាទូទៅក្រុមប្រឆាំងទាំងពីរបានទម្លាក់កំហុសដាក់គ្នាទៅវិញទៅមកនៅក្នុងប្រទេសហ្វីលីពីននៅថ្ងៃប្រហ័សនេះយន្តហោះអាមេរិកបានទម្លាក់គ្រាប់បែកហើយកងទ័ពម៉ារីនជាច្រើនបានត្រៀមខ្លួនជាស្រេចដើម្បីបាញ់កាំភ្លើងធំនៅក្នុងការប្រកួតសង្គ្រាមការត្រៀមខ្លួនទាំងនេះគឺក្នុងរយៈពេលតែប៉ុន្មានសប្តាហ៍ប៉ុណ្ណោះបន្ទាប់ពីមានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសម្ព័ន្ធមិត្តការពារសន្តិសុខរវាងអាមេរិកនិងហ្វីលីពីនជុំវិញភាពតានតឹងរបស់ហ្វីលីពីនជាមួយនឹងប្រទេសជិតខាងរបស់ខ្លួនគឺប្រទេសចិននោះនៅថ្ងៃប្រហ័សនេះលោកប្រធានាធិបតីទួរគីបានទៅពិនិត្យមើលនៅឥណ្ឌូរ៉ែដែលបានផ្ទុះហើយសម្រាប់មនុស្សចំនួនប្រមាណជា282នាក់ហើយនៅខណៈដែលមនុស្សជាង100នាក់ផ្សេងទៀតនៅបន្តបាត់ខ្លួននេះគឺជាគ្រោះថ្នាក់ផ្ទុះឥណ្ឌូរ៉ែដែលមានមនុស្សស្លាប់ច្រើនជាងគេបំផុតដែលមិនធ្លាប់មាននៅក្នុងប្រទេសទួរគីក្រុមកម្មករឥណ្ឌូរ៉ែប្រមាណជា2000នាក់បានចុះផ្លូវធ្វើបាតកម្មនៅថ្ងៃនេះហើយពួកគេបានបន្ទោសរដ្ឋាភិបាលថាមិនបានយកចិត្តទុកដាក់ចំពោះសុវត្ថិភាពរបស់កម្មករប៉ូលីសក៏បានប្រើកាំភ្លើងបាញ់ទឹកនិងឧស្ម័នបង្ហូរទឹកភ្នែកដើម្បីបំបែកវងបាតកោផងដែរនៅកូរ៉េខាងត្បូងមួយខែក្រោយគ្រោះថ្នាក់លិចសាឡាងមួយកាលពីថ្ងៃទី16មេសាកន្លងមកមានបុគ្គលិកបម្រើការក្នុងសាឡាងនោះចំនួន4នាក់ទើបត្រូវបានតុលាការកាត់ទោសពីបទមនុស្សឃាតដោយចេតនាដែលនឹងអាចទទួលទោសប្រហារជីវិតសូមជម្រាបជូនថាគ្រោះថ្នាក់លិចសាឡាងកាលពី1ខែមុនបានបណ្ដាលឲ្យមានមនុស្សស្លាប់និងបាត់ខ្លួនជាង300នាក់នៅក្នុងចំណោមអ្នកធ្វើដំណើរទាំង476នាក់ក្នុងនោះភាគច្រើនជាសិស្សសាលាសូមស្ដាប់គួយគុណធីរ៉ាជាថ្មីម្ដងទៀត
នៅក្នុងចំណោមជនជាប់ចោទទាំង4នាក់នោះមានកាពីតែនបើកសាឡាងម្នាក់អ្នកធ្វើនាវាចរចំនួន2នាក់និងអ្នកជួសជុលគ្រឿងយន្តម្នាក់អ្នកទាំង4នាក់បានជាប់ចោទពីបទបានរត់ចោលសាឡាងដែលកំពុងលិចនិងក្រោយពីបានចេញបញ្ជាមិនឲ្យអ្នកដំណើរលោតចេញពីសាឡាងនោះឆ្មាំសមុទ្របានផ្សព្វផ្សាយខ្សែវីដេអូមួយដែលបង្ហាញរូបថតកាពីតែនពាក់អាវធំនិងខោខ្លីដែលកំពុងរត់ចេញពីសាឡាងចំពេលដែលសាឡាងកំពុងផ្អៀងលិចសន្សឹមចូលក្នុងសមុទ្រក្រៅពីការចាប់ប្រកាន់លើអ្នកទាំង4នាក់តុលាការក៏កំពុងបន្តការស៊ើបអង្កេតលើបុគ្គលិកបម្រើការចំនួន11នាក់ផ្សេងទៀតដែរនៅគ្រឹះត្បូងទង្វើមនុស្សឃាតដោយចេតនាត្រូវទទួលទោសប្រហារជីវិតតែទោសនេះកម្រនឹងឃើញអនុវត្តជាក់ស្ដែងណាស់សប្តាហ៍ថ្ងៃមានអ្នកទោសប្រហារជីវិតចំនួន60នាក់ដែលកំពុងរងចាំថ្ងៃប្រហារជីវិតពួកគេតុលាការផ្លូវការចុងក្រោយនៃគ្រោះថ្នាក់លិចសាឡាងកាលពីថ្ងៃទី16មេសាកន្លងទៅមានស្លាប់281នាក់និងបាត់ខ្លួនចំនួន23នាក់នៅក្នុងចំណោមអ្នកដំណើរទាំង476នាក់ដែលភាគច្រើនជាកូនសិស្សមកពីសាលាតែមួយស្ថិតក្បែរទីក្រុងសេអ៊ូលយោងតាមអ្នកនាំពាក្យឆ្មាំសមុទ្រក្រុមអ្នកជួយសង្គ្រោះទើបស្រង់បានសាកសពចំនួន4នាក់ផ្សេងទៀតនៅថ្ងៃពុធទី14ឧសភាលទ្ធផលដំបូងនៃការស៊ើបអង្កេតបានបញ្ជាក់ថាសាឡាងនោះបានដឹកលើសចំណុះពីសមត្ថភាពរបស់វានិងការដែលថៅកែបានធ្វើការកែប្រែរចនាសម្ព័ន្ធមួយចំនួនរបស់សាឡាងយ៉ាងណាក៏ដោយក្រុមគ្រួសាររបស់ជនរងគ្រោះសិស្សសាលាបានស្ដីបន្ទោសពីភាពយឺតយ៉ាវក្នុងការជួយសង្គ្រោះនិងបានទាមទារឲ្យរដ្ឋអំណាចបំភ្លឺជុំវិញការរៀបចំគ្រប់គ្រងវិធានការសង្គ្រោះគួរជំរាបជូនថានៅក្រោយគ្រោះថ្នាក់លិចសាឡាងមានមនុស្ស20នាក់ត្រូវបានចាប់ខ្លួនក្នុងនោះមាន16នាក់ជាបុគ្គលិកបម្រើការក្នុងសាឡាងនិង4នាក់ជាថ្នាក់ដឹកនាំរបស់ក្រុមហ៊ុនលោកស្រីប្រធានាធិបតីកូរ៉េត្បូងប៉ាក់គុនហ៊ឺបានធ្វើការសុំទោសចំពោះក្រុមគ្រួសារជនរងគ្រោះរីឯលោកនាយករដ្ឋមន្ត្រីជុងហុងវុនបានលាចុះពីមុខតំណែងប្រធានាធិបតីរុស្ស៊ីនឹងធ្វើដំណើរទស្សនកិច្ចនៅមជ្ឈមណ្ឌលពាណិជ្ជកម្មក្រុងសៀងហៃនៅថ្ងៃអង្គារនិងថ្ងៃពុធសប្តាហ៍ក្រោយដើម្បីទៅចូលរួមក្នុងសន្និសីទស្ដីពីសន្តិសុខក្នុងតំបន់អាស៊ីដែលរៀបចំដោយប្រធានាធិបតីចិនលោកស៊ីជីនពីងលោក John Kerry រដ្ឋមន្ត្រីការបរទេសអាមេរិកជួបជាមួយនឹងលោក Mahmoud Abbas ប្រមុខដឹកនាំប៉ាឡេស្ទីនជាលើកទី1ចាប់តាំងពីមានកិច្ចចរចារវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនត្រូវទទួលបានបរាជ័យជំនួបរវាងលោក Kerry និងលោក Abbas ត្រូវបានធ្វើឡើងនៅក្នុងទីក្រុងឡុងប្រទេសអង់គ្លេសកាលពីយប់ថ្ងៃពុធម្សិលមិញនេះគ្រូបង្វឹកក្រុមបាល់ទាត់ជម្រើសជាតិរុស្ស៊ីលោក Fabio Capello បានជំរុញឲ្យប្រធានក្រុមបាល់ទាត់នៅក្នុងប្រទេសនេះគួរតែមានភាពស្អិតរមួតជាមួយនឹងកីឡាករបរទេសដែលបានលេងបាល់ទាត់នៅក្នុងតំបន់ដើម្បីឲ្យគាត់មានភាពងាយស្រួលនៅក្នុងការរកកីឡាករដើម្បីទៅចូលរួមនៅក្នុងព្រឹត្តិការណ៍បាល់ទាត់ពិភពលោកគ្រូបង្វឹកវ័យ67ឆ្នាំដែលត្រូវបានតែងតាំងតាំងពីឆ្នាំ2012បានត្អូញត្អែថាគាត់ពិតជាមានពេលវេលាតិចតួចខ្លាំងណាស់ដើម្បីជ្រើសរើសនិងរៀបចំកីឡាករសម្រាប់ការប្រកួតបាល់ទាត់ World Cup នៅក្នុងប្រទេសប្រេស៊ីលនៅខែក្រោយសូមបញ្ជាក់ថារុស្ស៊ីស្ថិតនៅក្នុងក្រុម H ដែលប៉ះជាមួយនឹងប្រទេសបែលហ្សិកអាល់ហ្សេរីនិងកូរ៉េខាងត្បូងហើយនៅក្នុងព្រឹត្តិការណ៍ World Cup រុស្ស៊ីនឹងជួបជាមួយនឹងប្រទេសកូរ៉េខាងត្បូងនៅថ្ងៃទី17មិថុនាវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយវ៉ាសំណប់នៅថ្ងៃនេះសំណប់បានជួបសម្ភាសជាមួយលោកសុកទូចបណ្ឌិតផ្នែកវិទ្យាសាស្ត្រនយោបាយនិងជាសាកលវិទ្យាធិការនៅសាកលវិទ្យាល័យខេមរៈលោកបានបញ្ជាក់ថាកម្ពុជាគួរប្រកាន់ជំហរអព្យាក្រឹតខណៈដែលមហាមិត្តចិននិងវៀតណាមកំពុងឆ្លោះគ្នាក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំជូនដោយសេនឌីណាដែលនឹងលើកឡើងអំពីចំនួនចិននិងវៀតណាមបន្ទាប់មកទៀតលោកអ្នកនឹងបានស្ដាប់នីតិបទយការបស់អែមមៀកដែលនិយាយអំពីកោតក្រនៅឯស្ថានីយ៍ប្រេងសាំងកាល់តិចក្រុងភ្នំពេញផ្ដេកផ្ដួលលើអន្តរាគមន៍បរទេសនិងនៅចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិខ្ញុំនិយាយពីភាសារៀបចំជូនដោយលោកហែលសម្បត្តិដែលលោកនឹងលើកឡើងអំពីប្រធានបទថ្មីមួយទៀតគឺគុណសម្បត្តិនិងគុណវិបត្តិនៃការកត់ត្រាមេរៀនដោយដៃនិងការកត់ត្រាដោយប្រើកុំព្យូទ័រភ្ញៀវប្រចាំថ្ងៃភ្ញ
ភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃនេះគឺលោកសុកទូចបណ្ឌិតផ្នែកវិទ្យាសាស្ត្រនយោបាយនិងជាសាកលវិទ្យាធិការនៃសាកលវិទ្យាល័យខេមរៈឆ្លើយនឹងសំណួររបស់វិទ្យុបារាំងអន្តរជាតិ AFE លោកសុកទូចបានបញ្ជាក់ថាកម្ពុជាគួរតែប្រកាន់ជំហរអព្យាក្រឹតខណៈដែលប្រទេសកុម្មុយនីសចិននិងវៀតណាមកំពុងមានចំនួនដោយសារតែប្រជុំកោះស្ត្រាតលីនិងកោះប៉ារ៉ាហ្សែលចំនួនដែនកោះសមុទ្រចិនខាងត្បូងដែលកំពុងនាំឲ្យចលនាប្រជាជនវៀតណាមផ្ទុះឡើងកាលពីយប់ថ្ងៃពុធបានក្លាយជាកុបកម្មដុតរោងចក្រសហគ្រាសរបស់វិនិយោគចិនដែលបានបណ្ដាលឲ្យមនុស្សចំនួន21នាក់បានស្លាប់និងជាង500នាក់ត្រូវបានចាប់ខ្លួននៅក្នុងបរិបទនេះលោកសុកទូចក៏បានអំពាវនាវឲ្យអ្នកនយោបាយកម្ពុជាគួរតែរួបរวมសាមគ្គីផ្ទៃក្នុងជាធ្លុងមួយដើម្បីផលប្រយោជន៍ជាតិសូមស្ដាប់បទសម្ភាសន៍របស់វ៉ាសំណប់ជាមួយលោកសុកទូចដូចតទៅខ្ញុំសូមជម្រាបសួរលោកសុកទូចបាទជម្រាបសួរលោកសុកទូចនៅថ្ងៃនេះសារព័ត៌មានជាតិនិងអន្តរជាតិជាច្រើនកំពុងតែផ្ដោតការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើចំនួនដែនទឹករវាងមហាយៈចិននិងប្រទេសកុម្មុយនីសវៀតណាមចំនួនដែនសមុទ្រចិនខាងត្បូងដែលកំពុងនាំឲ្យមានចលនារបស់ប្រជាជនវៀតណាមផ្ទុះឡើងកាលពីយប់ថ្ងៃពុធនឹងបានក្លាយទៅជាកុបកម្មដុតរោងចក្រសហគ្រាសរបស់វិនិយោគិនចិនជាច្រើននៅក្នុងប្រទេសវៀតណាមដែលជាប្រទេសជិតខាងរបស់ប្រទេសកម្ពុជាមួយនេះហើយតាមតួលេខក្រៅផ្លូវការមកទល់នឹងពេលនេះគឺមានមនុស្សចំនួន21នាក់បានស្លាប់និងជាង500នាក់ត្រូវបានចាប់ខ្លួនហើយក៏មានវិនិយោគិនចិនមួយចំនួនក៏កំពុងតែសម្រុកចាក់ចេញពីប្រទេសវៀតណាមកាត់តាមប្រទេសកម្ពុជាផងដែរតាមពិតទៅទាំងចិនទាំងវៀតណាមសុទ្ធតែជាមិត្តភ័ក្តិដ៏ជិតស្និទ្ធរបស់ប្រទេសកម្ពុជាតើស្ថិតនៅក្នុងបរិយាកាសបែបនេះកម្ពុជានឹងទទួលបានផលវិជ្ជមាននិងផលអវិជ្ជមានបែបណាតើបើតាមលោកបណ្ឌិតគិតនោះបាទជាការពិតណាស់នៅពេលកលៈទេសៈនេះវៀតណាមក៏មានបញ្ហាចិនក៏មានបញ្ហាហើយកម្ពុជាក៏មានបញ្ហាក៏ប៉ុន្តែបញ្ហា3នេះខុសគ្នាបញ្ហាទី1គឺយើងឃើញថាចំនួនស្តាតលីនៃបញ្ហារបស់ចិននិងវៀតណាមនេះធ្វើឲ្យពុះកញ្ជ្រោងយ៉ាងខ្លាំងរវាងសញ្ជាតិពីរនេះដែលបានចិនបានយកប្រជុំកោះនេះនៅឆ្នាំ1974រហូតមកដល់បច្ចុប្បន្ននេះយើងឃើញថានៅពេលដែលការជីករុករកក្រែរបស់ចិនធ្វើឲ្យវៀតណាមអន់ជំនឿចិត្តប៉ុន្តែយើងក៏លេខទៅមើលវៀតណាមវិញតែវៀតណាមយកកោះត្រល់របស់តែដូរពីកោះត្រល់ទៅកោះពូគក់ហើយតើវៀតណាមមានអារម្មណ៍យ៉ាងម៉េចអញ្ចឹងយើងឃើញវៀតណាមគេបន្តជាតិនិយមគេច្រើនណាស់ទៅនៅភាពវិធីរបស់គេមានកម្រិតខ្ពស់ជាងខ្មែរយើងចំណុចទី1ចំណុចទី2កម្ពុជាមិនអាចយកចំណេញពីភាគីទាំងពីរនឹងបានទេគឺដោយសារតែកម្ពុជាមានទំនាស់ផ្ទៃក្នុងបើសិនជាយើងមានឯកភាពជាតិយើងមានចំណេញដល់ទៅ5សំខាន់ទី1យើងឃើញហើយអ្នកវិនិយោគរបស់ចិននឹងត្រូវប្រឡប់មកកម្ពុជាទី2នៅពេលដែលមានបញ្ហាវិអាកទេរភាពនៅក្នុងសន្តិសុខរវាងប្រទេសវៀតណាមហើយនិងចិនធ្វើឲ្យយើងអាចបង្កើនកម្លាំងពលក្នុងស្រុកហើយអាចទទួលទីផ្សារដែលគេទទួលស្គាល់ហើយជាពិសេសនោះគឺទីផ្សារចិននឹងបន្តទី3យើងឃើញថាប្រទេសដែលមានវត្តសម្បល់ដូចជាចិនដូចជាសិង្ហបុរីដូចជាចិនម៉ាឡេនឹងមិនអាចទៅរកអាជីវកម្មនៅក្នុងប្រទេសវៀតណាមបានទេគឺត្រូវទៅវិលត្រឡប់មកកម្ពុជាចំណុចមួយទៀតយើងឃើញថាជាចំណុចសំខាន់បំផុតគឺយើងឃើញមានរវាងវៀតណាមសេរីនិងខ្មែរកម្ពុជាក្រោមតែយើងអាចសម្លឹងទៅលើមួយគឺធ្វើយ៉ាងណាយើងអាចទាញផលប្រយោជន៍ពីនឹងបានប៉ុន្តែនៅពេលដែលខ្មែរមិនឯកភាពនេះហើយតែមិនអាចធ្វើអីបានទេស្ថិតនៅក្នុងបរិបទបែបនេះតើកម្ពុជាគួរតែប្រកាន់គោលជំហរបែបណានៅស្ថានភាពបែបនេះកម្ពុជាត្រូវតែនៅគេហៅថាអព្យាក្រឹតភាពឈរនៅលើចំណុច3ទី1កម្ពុជាមិនអាចទៅចាប់ចិនដើម្បីយកបៃវៀតណាមព្រោះយើងនៅក្នុងសហគមន៍ប្រជាជាតិអាស៊ីអាគ្នេយ៍ទី2កម្ពុជាបានបង្កើតនៅពាក្យមួយឃ្លាថាអាស៊ានតែមួយជោគវាសនាតែមួយចុះបើសិនជាមានបញ្ហាវៀតណាមជាសមាជិកនៃប្រជាជាតិអាស៊ីអាគ្នេយ៍ហើយយើងទៅចាប់ចិនមានន័យថាអាស៊ានលែងមានជោគវាសនាតែមួយហើយអាស៊ានលែងមានឯកភាពរបស់អាស៊ានហើយចំណុចទី3កម្ពុជាមិនអាចទៅចាប់ចិនឬទៅចាប់វៀតណាមបានទេនៅក្នុងកលៈទេសៈនេះគឺដោយសារតែកម្ពុជាខ្លួនឯងកំពុងតែឈរ
ខ្លួនឯងមិនជាប់ផងសូម្បីតែសត្វឆ្កែទាំងសេដ្ឋកិច្ចទាំងនយោបាយប្រជាជនយើងប្រេះស្រាំពីលើដល់ក្រោមខុសពីប្រជាជនវៀតណាមហើយទី2សេដ្ឋកិច្ចរបស់យើងគ្រាន់តែធ្វើឲ្យមានដំណើរការជាសេដ្ឋកិច្ចចាំផ្ទះទេអត់មានការរីកចម្រើនទេដូចនេះដើម្បីធ្វើយ៉ាងណាគឺកម្ពុជាស្ថិតនៅអព្យាក្រឹតហើយរងចាំមើលទស្សនវិជ្ជានៃមហាអំណាចពីព្រោះចិនគេមានគោលនយោបាយរបស់គេច្បាស់លាស់ណាស់ចិនគឺគេធ្វើយ៉ាងណាដើម្បីឲ្យសេដ្ឋកិច្ចគេខ្លាយទៅជាមហាអំណាចទី1ឥឡូវគេបានទី1ហើយប៉ុន្តែលំនឹងនៃសេដ្ឋកិច្ចវាមានការប្រែប្រួលហើយសហរដ្ឋអាមេរិកក៏មិនផ្ដល់ឲ្យចិនខ្លាយទៅជាបងធំមួយធ្វើឲ្យមានភាពវឹកវរនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកបានទេដូច្នេះអាមេរិកក៏មិនចង់ឃើញកម្ពុជាទៅអោបចិនប៉ុន្តែកម្ពុជាអោបវៀតណាមគឺមិនចំណេញដាច់ខាតមិនចំណេញទាំងសេដ្ឋកិច្ចមិនចំណេញទាំងនយោបាយមិនចំណេញទាំងព្រំដែនប៉ុន្តែយ៉ាងណាក៏ដោយបើតាមការគិតរបស់លោកបណ្ឌិតរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នគួរតែអនុវត្តគោលការណ៍យ៉ាងណាដើម្បីកុំឲ្យមានការអន់ចិត្តទាំងសងខាងពលគឺទាំងប្រទេសចិនទាំងប្រទេសវៀតណាមនោះកម្ពុជានៅឈរអព្យាក្រឹតកម្ពុជាអត់អាចឈរការពីកម្ពុជាទៅធ្វើប្រធានអាស៊ានបានទេនៅការពីដែលកម្ពុជានៅធ្វើប្រធានអាស៊ានកម្ពុជាបោះបង់អាស៊ានហើយទៅចាប់ចិនមិនខុសអំពីពាក្យសុភាសិតមួយគេនិយាយថាកូនមេមាន់ការពារកូនមាន់ប៉ុន្តែទៅពេលខ្លែងឆាបមាន់ប៉ុន្តែមេមាន់ទៅការពារខ្លែងដូច្នេះកម្ពុជាត្រូវតែនៅអាញានៅកណ្ដាលពីព្រោះវៀតណាមក៏ជាអាស៊ានហើយកម្ពុជាទៅទីផ្សារអាមេរិកហើយទីផ្សារអឺរ៉ុបដូចនេះអាមេរិកនិងអឺរ៉ុបកំពុងតែប្រឈមជាមួយចិនទាំងនយោបាយទាំងសេដ្ឋកិច្ចហេតុនេះហើយកម្ពុជាជាប្រទេសតូចខ្សោយហើយក្រត្រូវនៅអព្យាក្រឹតមិនកាន់ខាងណាទេដើម្បីបញ្ជៀសនៅផលប៉ះពាល់ខាងនយោបាយការបរទេសបាទយើងងាកទៅចាប់អារម្មណ៍ពីចំនួនចិននិងវៀតណាមនេះតើអាចคล้ายទៅជាឱកាសមួយសម្រាប់សហរដ្ឋអាមេរិកក្នុងការលូកដៃចូលមកអន្តរាគមន៍នៅក្នុងចំនួននេះដែរឬទេពីព្រោះថាកន្លងមកនេះសហរដ្ឋអាមេរិកតែងតែប្រកាសអំពីការមិនបោះបង់ចោលដែនដីអាស៊ីអាគ្នេយ៍នោះរឿងអាមេរិកមកជួយវៀតណាមបើជួយជាសម្ភារៈក្នុងនយោបាយការបរទេសអាមេរិកជួយប៉ុន្តែជួយជាលក្ខណៈកងទ័ពឬកម្លាំងសពាវុធដែលផ្ទាល់ខ្ញុំជឿថាអត់បានទេពីព្រោះមានចំណុច3ដែលខុសគ្នាទី1ដំបៅចាស់របស់អាមេរិកមិនទាន់បានសះស្បើយនៅទសវត្សរ៍ទី70ឆ្នាំ1975ថ្ងៃ30មេសាទី2ដោយសារតែវៀតណាមប្រកាន់នៅឯកបកដែលជាលទ្ធិសង្គមនិយមឯអាមេរិកប្រកាន់នៅលទ្ធិប្រជាធិបតេយ្យទី3ដែលអាមេរិកមិនអាចយកដៃបានព្រោះគ្មានចំណុចណាមួយរវាងអាមេរិកនិងវៀតណាមបានចុះសន្ធិសញ្ញាក្នុងការផ្ដោតដូរកម្លាំងកងទ័ពជួយដូចហ្វីលីពីនដូចជប៉ុនដូចកូរ៉េត្បូងវាអត់មានទេអញ្ចឹងទេនយោបាយការបរទេសជឿជាក់ថាសហរដ្ឋអាមេរិកនៅតែគ្រប់គ្រងវៀតណាមហើយប្រហែលបើសិនជាចិនបុករកខ្លាំងធ្វើឲ្យវៀតណាមអាចប្រែប្រាស់នយោបាយផ្ទៃក្នុងរបស់ខ្លួនអាចកែប្រែហើយនៅពេលនេះយើងឃើញថាទស្សនវិជ្ជាពីរសំខាន់គឺចិននិងរុស្ស៊ីការលើកមុនយើងឃើញថាចិនហាក់ដូចជាគេហៅថាអនុប្រវត្តិស្ដីអំពីបញ្ហាអ៊ុយក្រែនហើយធ្វើឲ្យរុស្ស៊ីហាក់ដូចជាអន់សពុនចិត្តប៉ុន្តែពេលនេះរុស្ស៊ីនិងចិនហាក់ចិត្តចូលគ្នាអញ្ចឹងបើចិត្តចូលគ្នាវៀតណាមអត់អាចទៅចាប់រុស្ស៊ីបានទេពីព្រោះផលប្រយោជន៍ចិននិងរុស្ស៊ីធំជាងផលប្រយោជន៍វៀតណាមជាមួយរុស្ស៊ីតែនេះហើយវៀតណាមត្រូវតែវិលត្រឡប់ទៅចាប់អាមេរិកនេះគឺជាភាពវិឆ្លាតរបស់នយោបាយការបរទេសរបស់ប្រទេសវៀតណាមបាទលោកបណ្ឌិតតាមពិតទៅចំនួនដែនសមុទ្រនេះមិនចិនមិនមែនតែមានចំនួនជាមួយនឹងវៀតណាមនោះទេក៏មានដែរជាមួយនឹងហ្វីលីពីននិងប្រ៊ុយណេជាដើមនោះតើស្ថិតនៅក្នុងស្ថានភាពបែបនេះតើចិនដែលជាមហាយៈនៅអាស៊ីនឹងគួរតែប្រកាន់យកអេរយាប័តបែបណាចិនជានិច្ចកាលចិនអត់ចង់ដោះស្រាយបញ្ហាចំនួននៅក្នុង DOC និងចំនួននៅសំទោសចំនួននៅក្នុងដែនសមុទ្រនេះជាលក្ខណៈអន្តរជាតិទេចិនជាមហាយៈនេះចង់តែដោះស្រាយជាលក្ខណៈទ្វេភាគីរវាងប្រទេសចំនួនចំណុចទី1ចំណុចទី2យើងឃើញថាចិនចង់ដោះស្រាយប៉ុន្តែប្រើប្រាស់កម្លាំងបាយច្រើនជាងនយោបាយការទូតហើយជាវិជ្ជាការដូចជាកម្ពុជាអីគាត់ប្រើប្រាស់ថវិកាសម្រាប់ទិញទឹកចិត្តតែម្ដងដូចជាកម្ពុជាអីចឹងយើងឃើញថានៅពេលដែលប្រធានអាស៊ានកម្ពុជាចង់ដោះស្រាយបញ្ហាចំនួននៃប្រជុំកោះទាំងអស់ហ្នឹង
យើងឃើញថាខាក់ដឹកនាំចិនបានមកបន្ទន់អេរីយ៉ាប័តភាពទន់ភ្លន់ធ្វើយ៉ាងម៉េចកុំឲ្យយកបញ្ហាហ្នឹងមកដាក់ដោះស្រាយរហូតដល់ខាងភាគីហ្វីលីពីនគេអន់ចិត្តហើយមិនប្រកាសរួមនៅក្នុងប្រវត្តិសាស្ត្ររបស់អាស៊ានដែលមិនដែលប្រជុំមិនមានគេថាចេញសេចក្តីថ្លែងការណ៍រួមចំណុចទី1ចំណុចទី2យើងឃើញថាប្រទេសចិននៅពេលដែលខ្លួនមានអំនួតខាងសេដ្ឋកិច្ចរីកចម្រើនប្រទេសចិនចាប់ផ្ដើមមើលសម្លឹងទៅកាន់ទៅឆ្ងាយហើយទុកប្រទេសតូចតាចពិសេសគឺប្រទេសអាស៊ានហ្នឹងថាជាដៃគូប៉ុន្តែយើងឃើញថាចិនមិនដែលហៅប្រទេសទាំងអស់ហ្នឹងមកពិភាក្សាម្ដងណាឡើយគឺធ្វើឲ្យបញ្ជូនប្រជាជនហើយបង្កើនកម្លាំងសម្រាប់ទប់ស្កាត់តែម្ដងបាទអ្វីជាកញ្ចក់សម្រាប់ឆ្លោះបញ្ចាំងមកកាន់ប្រទេសកម្ពុជាតាក់ទងទៅនឹងចំនួននៅក្នុងសមុទ្រចិននិងវៀតណាមនេះខ្ញុំយល់ថាការចំនួនរបស់នេះកម្ពុជាត្រូវប្រកាន់នៅជំហរដូចខ្ញុំបានជម្រាបខាងដើមហើយថាអព្យាក្រឹតមិនទៅរកអ្នកណាបានទេពីព្រោះកម្ពុជាឆ្លៃទុកតែខ្លួនអត់រួចផងទាំងសេដ្ឋកិច្ចទាំងនយោបាយការបរទេសកម្ពុជាមិនទាន់បានឈរនៅជំហរមួយរឹងមាំទេដូចនេះកម្ពុជាទាមទារឲ្យនៅអព្យាក្រឹតសម្រាប់ការគិតរបស់ខ្ញុំទេបាទអរគុណលោកបណ្ឌិតសុកទូចដែលបានផ្ដល់បទសម្ភាសន៍នៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃដល់វិទ្យុបារាំងអន្តរជាតិ AFE ជុំវិញបរិបទនៃចំនួនដែនសមុទ្រចិននិងវៀតណាមហើយកម្ពុជាក៏ជាមិត្តជិតស្និទ្ធរបស់ប្រទេសទាំងពីរនេះផងដែរអរគុណជម្រាបលាលោកបណ្ឌិតសុកទូចបាទជម្រាបលាបាទកម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់1សម្រាប់ការឈឺចុកចាប់1គីណាល់ E3 សម្រាប់ព្យាបាលហើមក្រិចថ្លោះកម្ពុជា Live ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាស៊ីម៉ងអិនទ្រីពេជ្រស៊ុបភឺរឹងស៊ុបភឺជាប់និងរមណីយដ្ឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃកុបកម្មប្រឆាំងចិនបានរាលដាលដល់ទៅជាង20ខេត្តក្រុងក្នុងប្រទេសវៀតណាមបណ្ដាលឲ្យជនជាតិចិនស្លាប់និងរត់ភៀសខ្លួនចេញពីប្រទេសវៀតណាមនៅឯពេលកាំងឯនោះវិញរដ្ឋាភិបាលចិននៅតែបន្តប្រកាន់ជំហរតឹងរឹងចំពោះប្រតិបត្តិការខួងរកប្រេងក្រោមបាតសមុទ្រនៅក្នុងតំបន់ជាប់ចំនួនហើយបានរិះគន់អាជ្ញាធរវៀតណាមថាបានបណ្ដោយឲ្យបាតកោវាយប្រហារលើផលប្រយោជន៍របស់ចិនចលនាប្រឆាំងចិនដ៏ធំនេះក៏កំពុងតែបង្កក្តីព្រួយបារម្ភដល់រដ្ឋាភិបាលកុម្មុយនីសវៀតណាមផងដែរសូមស្ដាប់បទអន្តរាគមន៍របស់សេនឌីណាជំរាបសួរឌីណាជំរាបសួរធីតាចាចលនាបាតកម្មប្រឆាំងចិននៅវៀតណាមកំពុងតែរីករាលដាលយ៉ាងខ្លាំងមិនធ្លាប់មានហើយរោងចក្រជាច្រើនកន្លែងត្រូវបានដុតបំផ្លាញហើយជនជាតិចិនដែលធ្វើការនៅក្នុងប្រទេសវៀតណាមត្រូវស្លាប់និងរបួសហើយមនុស្សរាប់រយនាក់ផ្សេងទៀតត្រូវបង្ខំចិត្តរត់ភៀសខ្លួនចេញពីវៀតណាមចូលមកក្នុងប្រទេសកម្ពុជាឌីណាបើមើលទៅរដ្ឋាភិបាលវៀតណាមដូចជាកំពុងតែជ្រុលខ្លួនដែលបានអនុញ្ញាតឲ្យមានបាតកម្មប្រឆាំងចិនហើយដល់ឥឡូវស្ថានភាពកាន់តែពិបាកគ្រប់គ្រងថែមទៅទៀតបានអ្វីដែលកំពុងតែកើតឡើងនៅវៀតណាមធីតាវាគឺជាការបញ្ជាក់ឲ្យកាន់តែឃើញច្បាស់ថាចលនាជាតិនិយមឲ្យតែប្រហែលបន្តិចគឺវាងាយនឹងរាលដាលទៅជាអំពើហិង្សាពិបាកនឹងគ្រប់គ្រងវាជាអ្វីដែលយើងធ្លាប់ឃើញនៅក្នុងប្រទេសកម្ពុជាកាលពីឆ្នាំ2003ដែលមានចលនាបាតកម្មប្រឆាំងថៃរាលដាលទៅជាអំពើហិង្សារហូតដល់មានការដុតទូតថៃនិងក្រុមហ៊ុនថៃហើយវាជាអ្វីដែលយើងកំពុងតែឃើញកើតមាននៅក្នុងប្រទេសវៀតណាមនៅក្នុងពេលហ្នឹងជាងឃើញថាបន្ថែមពីលើសន្ទុះនៃចលនាជាតិនិយមនេះទៅទៀតនៅក្នុងប្រទេសវៀតណាមវាគឺមានបញ្ហាទាក់ទងទៅនឹងបរិបទនយោបាយក្នុងស្រុកយើងឃើញថានៅវៀតណាមតាំងពីដើមមករាល់ការបញ្ចេញមតិយោបល់តាមគ្រប់រូបភាពទាំងតាមរយៈការនិយាយស្ដីការសរសេរការជួបជុំធ្វើបាតកម្មគឺតែងតែត្រូវអាជ្ញាធរហាមឃាត់រហូតមកនៅពេលដែលអាជ្ញាធរកាន់តែបិទគប់អញ្ចឹងចំណងរបស់ប្រជាជនកាន់តែមានសន្ទុះខ្លាំងឡើងហើយបញ្ចេញមកខាងក្រៅមិនបានចេះតែងុំនៅក្នុងចិត្តដល់ពេលដែលអាជ្ញាធរបង្ហាប់ឲ្យមានច្រកចេញតែបន្តិចគឺវាងាយនឹងផ្ទុះហើយដល់ពេលដែលផ្ទុះឡើងចុះរដ្ឋាភិបាលវៀតណាមក៏ត្រូវប្រឈមនឹងបញ្ហាដែលអាចបង្កផលប៉ះពាល់ទាំងផ្នែកសេដ្ឋកិច្ចផងហើយទាំងខាងនយោបាយក្នុងស្រុកផងទីមួយវាធ្វើឲ្យប៉ះពាល់ទៅដល់បរិយាកាសជំនួញនិងវិនិយោគបរទេសនៅក្នុងប្រទេសវៀតណាមយើងឃើញថាចលនាបាតកម្មប្រឆាំងចិនហ្នឹងមិនមែនធ្វើការវាយប្រហារតែទៅលើរោងចក្ររបស់ចិនទេរោងចក្រណាក៏ដោយឲ្យតែមានអក្សរចិនទាំងរោងចក្រចិនដីគោករោងចក្រចិនតៃវ៉ាន់កូរ៉េសិង្ហបុរីក៏សុទ្ធតែក្លាយទៅជាចំណុចស៊ីបទាំងអស់ហើយរោងចក្រដែលមិនទទួលរងការវាយប្រហារក៏ត្រូវបង្ខំចិត្តបិទទ្វារជាបណ្ដោះអាសន្ន
ហើយទាំងអស់នោះវាអាចបង្កផលអវិជ្ជមានចំពោះវិស័យវិនិយោគនៅវៀតណាមដែលបច្ចុប្បន្ននេះយើងឃើញស្រាប់ថារដ្ឋាភិបាលកំពុងតែប្រឈមមុខនឹងបញ្ហាសេដ្ឋកិច្ចខ្លាំងស្រាប់បញ្ហាធំមួយទៀតដែលរដ្ឋាភិបាលវៀតណាមត្រូវប្រឈមមុខខ្លាំងដែរគឺបញ្ហានយោបាយយើងឃើញស្រាប់ហើយថានៅក្នុងចលនាបាតកម្មប្រឆាំងចិននៅពេលហ្នឹងភាគច្រើនគឺជាយុវជនក្មេងៗហើយជាក្រុមកម្មកររោងចក្រដូច្នេះចលនាបាតកម្មប្រឆាំងចិនវាអាចជាឈ្នួនមួយដែលអាចដុតបញ្ឆេះឲ្យរាលដាលទៅជាចលនាប្រឆាំងនឹងនយោបាយក្នុងស្រុកដូចជាចលនាទាមទារដំណើរប្រាក់ខែឬក៏ចលនាប្រឆាំងនឹងរបបកុម្មុយនីសវៀតណាមតែម្ដងក៏អាចថាបានណាធីតាចាឌីណាយើងឃើញថាចលនាបាតកម្មប្រឆាំងចិននេះកើតឡើងដោយសារតែចិនចូលទៅខួងរកប្រេងក្រោមបាតសមុទ្រនៅក្នុងតំបន់ជម្លោះជាមួយនឹងវៀតណាមក៏ប៉ុន្តែនេះមិនមែនជាលើកទី1ទេដែលចិនចូលទៅធ្វើសកម្មភាពនៅក្នុងតំបន់សមុទ្រជាប់ជម្លោះនោះតើហេតុអ្វីបានជាពេលនេះវៀតណាមបញ្ចេញប្រតិកម្មខ្លាំងៗខុសពីពេលមុនទៅវិញធីតាវាមិនមែនជាលើកទី1ដែលចិនចូលទៅធ្វើសកម្មភាពក្នុងតំបន់ជាប់ជម្លោះក៏ប៉ុន្តែវាជាលើកទី1ដែលចិនបញ្ជូនគ្រឿងចាក់ឲ្យចូលទៅធ្វើការខួងរកប្រេងក្រោមបាតសមុទ្រក្នុងតំបន់ដែលវៀតណាមទាមទារថាជាដែនទឹករបស់ខ្លួនហើយសកម្មភាពខួងរកប្រេងក្រោមបាតសមុទ្រនេះវាជាបញ្ហារសើបសម្រាប់វៀតណាមពីព្រោះទី1ប្រេងវាគឺជាធនធានធម្មជាតិដែលគ្រប់គ្នាមិនថាវៀតណាមឬមិនថាប្រទេសណាផ្សេងទៀតទេតែចាត់ទុកថាជាធនធានដែលមានតម្លៃជាធនធានធម្មពលជាយុទ្ធសាស្ត្រសម្រាប់ប្រទេសជាតិហើយទី2សកម្មភាពខួងរកប្រេងដែលចិនកំពុងធ្វើហ្នឹងវាគឺជាប្រតិបត្តិការទ្រង់ទ្រាយធំគេឃើញមានទាំងគ្រឿងចាក់សម្រាប់ខួងរកប្រេងផងហើយមានទាំងនាវាតូចធំរាប់សិបរហូតដល់មាននាវាកងទ័ពជើងទឹកចិនទៅផងដែលទៅចូលទៅហែហោមដើម្បីការពារប្រតិបត្តិការបូមប្រេងហ្នឹងហើយចិនថែមទាំងប្រកាសកំណត់តំបន់រាប់គីឡូម៉ែត្រជុំវិញទីតាំងខួងរកប្រេងហ្នឹងថាជាតំបន់ហាមឃាត់មិនឲ្យអ្នកណាចូលទៅជិតទាំងអស់ហើយយ៉ាងទៀតគេឃើញថាសកម្មភាពខួងរកប្រេងហ្នឹងវាជាសកម្មភាពដែលអាចមានលក្ខណៈជាយូរអង្វែងគ្រឿងចាក់សម្រាប់ខួងរកប្រេងក្រោមបាតសមុទ្រជម្រៅរាប់ពាន់ម៉ែត្រតែកាលណាដំឡើងរួចហើយមិនមែនអាចដកចេញទៅវិញពី2ថ្ងៃឬក៏ពី3អាទិត្យក្រោយទេជាឃើញថាតាមគម្រោងរបស់រដ្ឋាភិបាលចិនប្រតិបត្តិការខួងរកប្រេងរបស់ក្រុមហ៊ុនចិននៅក្នុងតំបន់ជាប់ជម្លោះជាមួយវៀតណាមហ្នឹងគឺត្រូវធ្វើយ៉ាងតិចរហូតដល់ថ្ងៃទី15ខែសីហាហើយរដ្ឋាភិបាលវៀតណាមប្រហែលជាអាចបារម្ភថាបើសិនជាវៀតណាមមិនបញ្ចេញប្រតិកម្មខ្លាំងតបទៅនឹងប្រតិបត្តិការខួងរកប្រេងហ្នឹងទេសកម្មភាពហ្នឹងអាចនឹងបន្តធ្វើនៅក្នុងរយៈពេលវែងក្រោយពីថ្ងៃ15សីហាហ្នឹងតទៅទៀតអញ្ចឹងបានជាយើងឃើញថារដ្ឋាភិបាលវៀតណាមបន្តវ៉ាប្រឆាំងខ្លាំងទៅនឹងសកម្មភាពខួងរកប្រេងហ្នឹងហើយក្រុមអ្នកជាតិវៀតណាមជាតិនិយមវៀតណាមក៏ផ្ទុះកំហឹងខ្លាំងដោយសារតែមានអ្នកខ្លះគេយល់ថាសកម្មភាពរបស់ចិននៅពេលហ្នឹងគឺបង្ហាញថាចិនកំពុងតែចូលមកប្លន់យកប្រេងរបស់វៀតណាមទីតាចាអរគុណឌីណាសម្រាប់បទអន្តរាគមន៍នៅរាត្រីនេះបទយូកាបុគ្គលិកស្ថានីយ៍ប្រេងកាល់តិចនៅកម្ពុជាដែលកំពុងធ្វើកតកម្មបានស្នើសុំអន្តរាគមន៍ពីស្ថានទូតសហរដ្ឋអាមេរិកនិងសហជីពអន្តរជាតិផ្សេងៗទៀតឲ្យជួយពួកគេឲ្យបានរស់នៅសមរម្យមន្ត្រីស្ថានទូតបានចេញមកទទួលញត្តិរបស់តំណាងពួកគេកាលពីព្រឹកថ្ងៃប្រហ័ននេះជាការស្នើសុំជំនួយពីបរទេសស្រដៀងគ្នានឹងសំណើរបស់កម្មកររោងចក្រកាត់ដេរដែរទាំងមេដឹកនាំសហជីពទាំងមន្ត្រីសិទ្ធិមនុស្សយល់ថាការដង្ហើយរកជំនួយពីបរទេសគឺជាមធ្យោបាយចុងក្រោយនៅពេលដែលរដ្ឋាភិបាលខ្មែរមិនបានរកដំណោះស្រាយសមស្របសម្រាប់កម្មករនិយោជិតសូមស្ដាប់បទយូការបស់អែមៀកដូចតទៅម៉ោង 7:09 ព្រឹកថ្ងៃប្រហ័សនៅមុខស្ថានទូតអាមេរិកលោកសមរ៉ាប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារកំពុងឈររារាក្នុងចំណោមបុគ្គលិកក្រុមហ៊ុនប្រេង Chevron មកពី18ស្ថានីយ៍កាល់តិចក្នុងរាជធានីភ្នំពេញឥឡូវលោកអត់ទាន់បានដាក់ញត្តិនៅឡើយទេបាទមិនទាន់ទេនៅចាំមកជុំគ្នាបន្តិចចាំនឹងណាទៀតសមាជិករបស់យើងដែលគាត់មានបំណងចង់មកចូលរួមក្នុងការដាក់ញត្តិជូនទៅសាលារាជធានីភ្នំពេញទៅស្ថានទូតអាមេរិកហ្នឹងគឺគាត់មានបំណងចង់មកចូលរួមថែមទៀតដែរតែយើងចាំមកជុំគ្នាទាំងអស់គ្នាមានបងប្អូនខ្លះគាត់អាចនៅតាមស្ថានីយ៍ព្រោះយើងឲ្យគាត់នៅតាមស្ថានីយ៍ដោយសារកោតកម្មរបស់យើងហ្នឹងនៅយើងធ្វើកោតកម្មនៅកន្លែងធ្វើការកោតករនៅភ្នំពេញមានគ្នាប្រហែលជា300នាក់ខណៈដែលបុគ្គលិកក្រុមហ៊ុននៅតាមខេត្តមិនចូលរួមក្នុងកោតកម្មទេនេះបើយោងតាមលោកយឿនរ៉េតប្រធានសហជីពមូលដ្ឋានប្រចាំស្ថានីយ៍កាល់តិចក្បែរមជ្ឈមណ្ឌលម៉ុងលីយ៉ាល់ដែលមានវត្តមាននៅមុខស្ថានទូតអាមេរិកកាលពីព្រឹកថ្ងៃប្រហ័សដែរដល់
ដោះស្រាយក្រៅគ្នាយើងនៅនេះស្អាតក្នុងហ្នឹងលោកយឿនរ៉េតពន្យល់សកម្មភាពនេះអានេះអ្នកនៅតាមខេត្តគាត់មិនបានចូលជាសមាជិកពួកយើងដល់អញ្ចឹងរឿងអានេះរឿងខាងក្នុងទេខាងនៅតាមខេត្តនោះទេប៉ុន្តែស្ថានីយ៍ទាំងអស់នៅក្នុងទីក្រុងភ្នំពេញត្រូវបានចូលជាសមាជិករបស់សហព័ន្ធសហជីពចំណីអាហារសេវាកម្មកម្ពុជាយើងបានយើងនាំគ្នាសហការគ្នានឹងដោះស្រាយរឿងហ្នឹងបច្ចុប្បន្នអតិថិជននិយមប្រេងកាលតិចនៅអាចទិញប្រេងក្នុងស្ថានីយ៍ក្រៅទីក្រុងភ្នំពេញបានប៉ុន្តែប្រសិនបើផែនការគឧតកបានសម្រេចគេប្រហែលជាមិនអាចរកទិញប្រេងកាលតិចនៅតាមខេត្តបានទេសូមស្ដាប់ផែនការរបស់គឧតកដែលជជែកគ្នានៅចម្ងាយពីលោកសមូរ៉ាតែ2 ទៅ 3 ម៉ែត្រប៉ុណ្ណោះរាល់ថ្ងៃទឹកពីជំរាបមកអូដាមយកឡើងវិញមកចាក់នៅអូដាមមិនទៅក្រុមប្រទេសបានអញ្ចឹងយើងរកចំណុចដំណើរអូដាមហ្នឹងគឺចំណុចស្តប់របស់វាហើយអញ្ចឹងបាត់អូដាមមួយទេគឺយើងមិនទេឆ្លងថ្ងៃហ្នឹងមកដល់អូអញ្ចឹងវាយកទៅនំមកស្តប់អូដាមអត់ទេឡានតែព្រេងហ្នឹងចាក់អូដាមអូបានហើយវាតែព្រេងឡានព្រេងតែព្រេងត្រូវចាក់អូដាមហ្នឹងមកដល់ព្រេងមកមានអាអ្នកបញ្ចូលព្រេងទៅដាក់មកមានតែដែរហ្នឹងចូលអត់ទេវាមានកន្លែងគេលក់នៅបាត់ហើយនៅពីមរៀនហើយបាត់បងកំពុងផងពីមរៀនហើយពីចាមអត់ឆ្លាក់តែមួយឯងតែយើងទៅតែមួយក្នុងចំណោមនោះយ៉ាងហោចណាស់គឧតកម្នាក់ស្រដីឡើងដូចនេះអរេតើខ្ញុំទៅបានមកអ្នកនងការទៅមើលបានរាថ្ងៃមុនមកឯងនិយាយដល់ឯងនឹងនិយាយពីថាទៅញាប់ពេកទេមកឈប់ហើយមានតែទៀតជាង15នាទីក្រោយមកនៅពេលដែលតំណាងគឧតកប្រហែល30នាក់មកដល់មុខស្ថានទូតអាមេរិកលោកសមូរ៉ាបានប្រគល់ញត្តិឲ្យមន្ត្រីទូតនៅចំពោះមុខអ្នកសារព័ត៌មានដែលមានចំនួនមិនចាញ់គឧតកឡើយដោយសារតែមិនបងប្អូនកម្មករយុវជននៅក្នុងមុនតែបងគាត់បានធ្វើពលកម្មហើយមិនមានដោះស្រាយទេអញ្ចឹងយើងចង់ស្វែងរកការជួយអន្តរាគមន៍ពីរដ្ឋាភិបាលសហរដ្ឋអាមេរិកហ្នឹងហើយព្រោះដោយសារយើងដឹងថារដ្ឋាភិបាលអាមេរិកតែមានការយកចិត្តទុកដាក់ចំពោះបញ្ហាសិទ្ធិបងប្អូនកម្មករយុវជនក៏ដូចជាបញ្ហាលក្ខណៈការងាររបស់បងប្អូនកម្មករយុវជនក្នុងប្រទេសកម្ពុជាបាទអញ្ចឹងយើងសូមជូននៅអរគុណ Kun Sharon, we wish you well. Yeah, thank you, sir. Thank you. I will get this inside to the ambassador. Okay. All right. What will you do with the? This is going to go to our political section, and it'll be to be reviewed by the ambassador. Maybe know your name. David Kaplan. មន្ត្រីស្ថានទូតបានសន្យាយកញត្តិទៅប្រគល់ឲ្យឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកនៅក្រោមក្រសែភ្នែកដ៏ប្រុងប្រយ័ត្នរបស់ភ្នាក់ងារសន្តិសុខស្ថានទូតជាច្រើនអ្នកដែលហាមមិនឲ្យថតអគារស្ថានទូតដាច់ខាតក្នុងខ្លឹមសាររបស់លិខិតរបស់យើងហ្នឹងគឺពាក់ព័ន្ធទៅនឹងយើងមើលឃើញថាសហរដ្ឋអាមេរិកតែងតែខ្វល់ខ្វាយចំពោះក្រុមហ៊ុនរបស់ខ្លួនដែលដំណើរការក្នុងការរកស៊ីនៅក្រៅប្រទេសហ្នឹងពិសេសគេពាក់ព័ន្ធទៅលើបញ្ហាសិទ្ធិមនុស្សឬក៏បញ្ហាសង្គមអីផ្សេងៗហ្នឹងអញ្ចឹងនៅពេលនេះក្រុមហ៊ុនការតិចដែលជាក្រុមហ៊ុនសាំងដ៏ធំមួយរបស់សហរដ្ឋអាមេរិកហ្នឹងគឺមិនបានផ្ដល់ប្រាក់ឈ្នួលដែលធានាការរស់នៅសមរម្យឲ្យស្របទៅនឹងច្បាប់ស្តីពីការងារមាត្រា104នៃរាជាណាចក្រកម្ពុជាយើងទេដូច្នេះហើយបានជាយើងស្នើឲ្យមានការអន្តរាគមន៍ពីរដ្ឋាភិបាលសហរដ្ឋអាមេរិកក្នុងការជំរុញឲ្យក្រុមហ៊ុនការតិចផ្ដល់នៅប្រាក់ឈ្នួលដែលធានាការរស់នៅសមរម្យដែលក្នុងនោះយើងទាមទារឲ្យបងប្អូនកម្មករនិយោជិតផ្នែកអនាម័យផ្នែកចាក់សាំងផ្នែកដូរប្រេងម៉ាស៊ីនជាដើមហ្នឹងប្រាក់ឈ្នួល$160ហើយនឹងត្រូវបន្ថែមប្រាក់ខែយ៉ាងហោចណាស់$50ថែមទៀតទៅដល់បងប្អូនកម្មករនិយោជិតផ្នែក cashier ហើយចំណុចមួយទៀតហ្នឹងគឺសូមឲ្យជួយអន្តរាគមន៍ជំរុញឲ្យលក្ខខណ្ឌការងារកាន់ប្រសើរឡើងតាមរយៈការផ្ដល់ប្រាក់ខែទី13ដល់បងប្អូនកម្មករនិយោជិតហ្នឹងយ៉ាងហោចណាស់ឲ្យស្មើនឹងមួយខែចុងក្រោយនៃប្រាក់ខែ
របស់បងប្អូនកម្មករនិយោជិតបរិះមៀតធំក្រអានយឿនរ៉េតក្នុងឯកសន្តានជាបុគ្គលិកផ្នែកចាក់សាំងថ្លែងថាខ្ញុំទទួលរំពឹងទុកទៅលើជោគជ័យទៅលើខាងស្ថានទូតព្រោះក្រុមហ៊ុននេះជាក្រុមហ៊ុនដែលស្តង់ដារហើយជាក្រុមហ៊ុនរបស់អាមេរិកទៀតអញ្ចឹងខ្ញុំសង្ឃឹមថាអាមេរិកគាត់មិនបដែតបដោយឲ្យរឿងនឹងអូសបន្លាយពេលវេលាតទៅទៀតទេបើសិនជាការដាក់ញត្តិនៅថ្ងៃនេះមកទទួលបានជោគជ័យតើក្រុមរបស់ធ្វើអីបន្តទៀតយើងនឹងព្យាយាមបន្តកោតកម្មដោយអហិង្សាតទៅទៀតអាចជាសកម្មភាពអីខ្លះទៀតបញ្ជាក់ព្យាយាមធ្វើអញ្ចឹងតទៀតហើយដំណាក់កាលចុងក្រោយគឺត្រឹមស្ថានទូតនឹងហើយជំនឿលើសហគមន៍អន្តរជាតិរបស់កោតក្រនៅតាមស្ថានីយ៍ប្រេងកាតតិចនៅភ្នំពេញមិនខុសគ្នាប៉ុន្មានពីជំនឿរបស់កម្មករកាត់ដេរដែលបានធ្វើកោតកម្មទាមទារប្រាក់ឈ្នួលអបបរមា$160ក្នុងមួយខែទេលោកសមរ៉ាដែលធ្លាប់បានចូលរួមដឹកនាំកោតក្រក្នុងវិស័យវាយនភ័ណ្ឌកាលពីពេលថ្មីនោះអះអាងអំពីជោគជ័យកន្លងទៅចំពោះបញ្ហាប្រាក់ឈ្នួលយើងឃើញថា brand មួយចំនួននោះគឺបានបង្ហាញនៅការបដិញ្ញាចិត្តរបស់ខ្លួនក្នុងការជំរុញការដំឡើងប្រាក់ឈ្នួលទៅដល់បងប្អូនកម្មករនិយោជិតដែលឡែកបញ្ហាទៅត្រង់ថាឆន្ទៈរបស់រដ្ឋាភិបាលក្នុងប្រទេសកម្ពុជារបស់យើងទេប៉ុន្តែ brand នេះក៏គេបានធ្វើការច្រើនដែរហើយគេបានបង្ហាញចំហរបស់គេរហូតដល់គេបានផ្ញើលិខិតជាច្រើនលិខិតជូនដល់រដ្ឋាភិបាលប្រទេសកម្ពុជាផងដែរណាយើងមើលឃើញជាក់ស្ដែងអញ្ចឹងថ្មីបើកម្មករនិយោជិតក្នុងវិស័យវាយនភ័ណ្ឌមិនទាន់ទទួលបានប្រាក់ឈ្នួលតាមការទាមទារក្តីក៏លោកសមរ៉ានៅតែបន្តធ្វើការជាមួយសហគមន៍អន្តរជាតិក្នុងរឿងកោតកម្មរបស់បុគ្គលិកក្រុមហ៊ុន Chevron ដែរលិខិតស្នើទៅសហជីពនៅបរទេសគឺយើងបានបញ្ជូនលិខិតទៅនឹងអស់ហើយបាទយើងក្នុងរយៈពេល2-3ថ្ងៃនេះគឺយើងបានបញ្ជូនទៅសហជីពផ្សេងគ្នាដូចជានៅ AFL-CIO នៅសហរដ្ឋអាមេរិកដូចជាសហជីព Unite នៅសហរដ្ឋអាមេរិកដូចជាសហជីព ACTU នៅប្រទេសអូស្ត្រាលីជាដើមព្រោះយើងឃើញការផ្ដាច់វាមិនមែនមានតែនៅក្នុងប្រទេសកម្ពុជាទេប៉ុន្តែមាននៅប្រទេសជាច្រើននៅលើពិភពលោកមានទាំងនៅអាមេរិកមានទាំងនៅអូស្ត្រាលីសិង្ហបុរីម៉ាឡេជាដើមច្រើនណាស់អញ្ចឹងយើងបានធ្វើការជាមួយសហជីពនៅក្នុងប្រទេសជឿនលឿនអង្គដូចជាផ្សេងគេនេះគឺសហរដ្ឋអាមេរិកនិងអូស្ត្រាលីជាដើមម្សិលមិញនេះយើងបានទទួលអ៊ីមែលពីខាងសហជីពនៅសហរដ្ឋអាមេរិកគេបានប្រជុំគ្នាដើម្បីពិភាក្សាធ្វើកិច្ចការលើរឿងហ្នឹងគេបានជំរាបឲ្យយើងថាគេចាប់ផ្ដើមការធ្វើកិច្ចការលើរឿងហ្នឹងគឺថាយើងធ្វើគាត់ជាអ៊ីមែលឲ្យយើងផ្ញើទៅគេពឹងពាក់ក្នុងការចូលរួមថាដែលទាមទារឲ្យមានយុទ្ធនាការឬក៏សកម្មភាពសាមគ្គីភាពរបស់បងប្អូនសហជីពឬក៏ប្រជាពលរដ្ឋនៅក្នុងសហរដ្ឋអាមេរិកក៏នៅអូស្ត្រាលីហ្នឹងដើម្បីចូលរួមជាមួយបងប្អូនកម្មករនិយោជិតនៅក្នុងប្រទេសកម្ពុជាលោកចាំសវេតអនុប្រធានផ្នែកស៊ើបអង្កេតនៃសមាគមអាត60ការពារសិទ្ធិមនុស្សនិងអភិវឌ្ឍនៅកម្ពុជាដែលបានតាមដានកោតកម្មរបស់កម្មករនិយោជិតថ្លែងអំពីការស្នើសុំអន្តរាគមន៍របស់បរទេសថានេះជាសេចក្តីសង្ឃឹមរបស់កោតក្រដោយសារគាត់មើលឃើញស្ថានភាពអាជ្ញាធរខ្មែររួមជាមួយនឹងភាគីក្រុមហ៊ុនហាក់បីដូចជានិយាយចុះសម្រុងគ្នាតែនៅខាងភាគីពាក់ព័ន្ធទូយ៉ាងដូចជាស្ថានទូតអាមេរិកឬក៏ភ្នាក់ងារបរទេសដទៃផ្សេងទៀតពួកគេប្រហែលជាមានឆន្ទៈខុសពីរដ្ឋាភិបាលនិងក្រុមហ៊ុនអញ្ចឹងជាសង្ឃឹមយ៉ាងហោចក៏គេបានទទួលនៅសម្ពាធមួយពីសហរដ្ឋអាមេរិកដែរដើម្បីថែរក្សានៅតម្លៃកិត្តិយសរបស់ក្រុមហ៊ុនកាតិចដើម្បីថែរក្សានៅលទ្ធិប្រជាធិបតេយ្យអញ្ចឹងពួកគេត្រូវតែធ្វើការដោះស្រាយមួយឲ្យសមស្របដើម្បីធ្វើជាស្នាគំរូឲ្យទៅខាងផ្នែកកម្មករដទៃផ្សេងទៀតបាទយើងឃើញឆន្ទៈរបស់រដ្ឋាភិបាលហាក់បីដូចជាមិនបានយកចិត្តទុកដាក់ដើម្បីធ្វើសេចក្តីសម្រេចចិត្តឲ្យបានម៉ត់ចត់ក្នុងការផ្ដល់ដំណោះស្រាយឲ្យពលរដ្ឋដែលជាអ្នកក្រីក្រអ្នកមានបញ្ហានោះទេកន្លងផុតមកយើងឃើញក្រុមហ៊ុនកាត់ដេរជាច្រើនជំទាស់ជាមួយនឹងការទាមទាររបស់កម្មកររដ្ឋាភិបាលគ្រប់គ្រងហើយរដ្ឋាភិបាលនេះយល់ឃើញថាអ្វីដែលខ្លួនបានកំណត់នោះគឺជារឿងត្រឹមត្រូវតែក៏អត់បានគិតអំពីឆន្ទៈរបស់កម្មករដែលថាតើតម្លៃនៃប្រាក់ខែទាំងអស់ហ្នឹងវាសមស្របសម្រាប់រស់ហើយនៅហើយដល់ពេលយើងមើលឃើញលក្ខខណ្ឌរបស់រដ្ឋាភិបាលខ្មែរយើងដែលចូលរួមចំណែកនោះគាត់ថាសង្កេតការនឹងធ្វើជាអាជ្ញាកណ្ដាលប៉ុណ្ណោះរីឯសម្ពាធដែលត្រូវដាក់ដើម្បីឲ្យភាគីក្រុមហ៊ុនគោរពតាមគោលការណ៍ច្បាប់នោះគឺអត់មានទេអាហ្នឹងចំណុចមួយទៀតនោះគឺនៅក្នុងខ្នាតអន្តរជាតិដែលយើងនិយាយពីសិទ្ធិមនុស្សហើយនិងសេដ្ឋកិច្ចនេះគឺភាគីក្រុមហ៊ុនមួយចំនួននៅតាមបណ្ដាប្រទេសជឿនលឿនគឺគេបានចុះហត្ថលេខាគាំទ្រទៅលើការអនុវត្តសិទ្ធិនឹងឲ្យបានត្រឹមត្រូវហើយអញ្ចឹង
រដ្ឋាភិបាលខ្មែរក៏គួរក៏បីយកគេហៅថាសិទ្ធិមនុស្សនិងសេដ្ឋកិច្ចនេះឲ្យសមស្របទៅដើម្បីលើកស្ទួយកិត្តិយសពលករកម្លាំងតម្លៃនៃកិត្តិយសខ្មែរផងទៅការស្វែងរកអន្តរាគមន៍ពីបរទេសដើម្បីដោះស្រាយបញ្ហាគ្រប់បែបយ៉ាងនៅក្នុងប្រទេសកម្ពុជាកំពុងតែពេញនិយមសូម្បីតែក្នុងចំណោមអ្នកនយោបាយវាហាក់ដូចជាប្រទេសនេះមិនមានរដ្ឋាភិបាលសម្រាប់ធ្វើការងារសង្គមអញ្ចឹងខ្ញុំនិយាយពីភាសា Chronique bilingue នៅក្នុងនេតិខ្ញុំនិយាយពីភាសានៅសប្តាហ៍នេះលោកខែសម្បត្តិសូមនាំមកជូនលោកអ្នកស្ដាប់អំពីប្រធានបទថ្មីមួយទៀតគឺគុណសម្បត្តិនិងគុណវិបត្តិនៃការកត់ត្រាមេរៀនដោយដៃនិងការកត់ត្រាដោយប្រើកុំព្យូទ័រសូមអញ្ជើញស្ដាប់ដូចតទៅកំណត់ត្រាមេរៀនជាភាសាបារាំង prise de note ជាវិធីសាស្ត្រដែលជួយដល់ការរៀនសូត្រដើម្បីងាយចងចាំបានល្អនិងផ្ដល់ជាឯកសារចម្បងនៅពេលរំលឹកមេរៀនមុនពេលប្រឡងLa prise de notes est indéniablement importante pour l'efficacité de l'apprentissage et la réussite des études. នៅខណៈដែលការកត់ត្រាមេរៀនដោយកុំព្យូទ័រយួរដៃបានក្លាយជារឿងធម្មតាក្នុងការរៀននៅសាលាឯប្រចាំប្រទេសនាពេលបច្ចុប្បន្ននិងជំនួសឲ្យការកត់ត្រាដោយផ្ទាល់ដៃជាមួយនឹងប៊ិចលើក្រដាសនោះ Un certain nombre d'étudiants cambodgiens eux aussi se sont également petit à petit équipés des ordinateurs voire des tablettes durant les cours pour la prise de notes en classe ដោយសារតែងាយក្នុងការកត់ត្រាបានលឿនងាយអាននិងងាយស្រួលផ្ទៃឲ្យគ្នាទៅវិញទៅមក Mais les distractions qui viennent avec l'ordinateur telles que les connexions à l'internet aux réseaux sociaux aux sites peu appropriés pour n'en citer quelques-unes dénoncent de nouveaux problèmes et remettent en question l'efficacité de l'apprentissage en utilisant ces nouveaux outils du siècle ដូចនេះសំណួរដែលចោទឡើងនោះគឺថាតើការប្រើប្រាស់កុំព្យូទ័រយួរដៃដើម្បីកត់ត្រាមេរៀនពិតជាមានប្រសិទ្ធភាពជាងការកត់ត្រាដោយប៊ិចលើក្រដាសមែនឬ Pour répondre à cette question spécifique, je me réfère à une étude intitulée Le stylo est plus puissant que le clavier, 2 points, des avantages de l'écriture manuscrite comparée à l'ordinateur pour la prise de notes. វាជាការសិក្សាដ៏ថ្មីស្រឡាងមួយដែលបានបោះពុម្ពផ្សាយនាខែមេសាកន្លងទៅក្នុងទស្សនាវដ្តី Psychological Science et elle est menée par M. Daniel Oppenheimer, professeur adjoint en psychologie à l'Université de Californie à Los Angeles, et Pam Muller, une ancienne étudiante de Princeton. ការសិក្សាស្រាវជ្រាវនេះមានគោលបំណងរកឃើញថាតើការកំណត់ត្រាមេរៀនដោយវាយលើកុំព្យូទ័រយួរដៃជាងការសរសេរដោយប៊ិចលើក្រដាសនោះមានផលប៉ះពាល់ដោយផ្ទាល់លើការយល់និងចងចាំអត្ថន័យមេរៀនដែលខ្លួនកត់ត្រានោះដែរឬក៏អត់ La présente étude est différente des recherches antérieures dans la mesure où ces dernières ont principalement mis l'accent sur la capacité des élèves pour le multitâche et la distraction lors de l'utilisation des ordinateurs portables. ចំណែកឯការសិក្សាស្រាវជ្រាវនេះវិញបានបង្ហាញថាសូម្បីតែការប្រើប្រាស់កុំព្យូទ័រយួរដៃដើម្បីគ្រាន់តែកត់ត្រាមេរៀនមួយមុខដោយមិនភ្ជាប់អ៊ីនធឺណិតអ្វីទាំងអស់ក៏ដោយក្តីក៏វិធីសាស្ត្រនៃការកត់ត្រាមេរៀនដោយកុំព្យូទ័រយួរដៃមិនមានប្រសិទ្ធភាពដល់ការសិក្សាដោយការធ្វើកំណត់ត្រាមេរៀនដោយដៃលើក្រដាសនោះឡើយ Se basant sur 3 études empiriques, il arrive à démontrer que ceux qui prennent des notes à l'ordinateur portable ont la tendance de retranscrire littéralement les propos prononcés par les professeurs ou les conférenciers, plutôt que de traiter l'information reçue et de la remettre dans leurs propres mots, ce qui devient alors préjudiciable à leur apprentissage. តាមពិតគេត្រូវបែងចែកផលប៉ះពាល់នេះជាពីរទម្រង់ទី1គឺការស្វែងយល់និងការចងចាំនិងទី2គឺសំណេរដែលជាលទ្ធផលនៃកំណត់ត្រាមេរៀនប៉ុន្តែថាការកត់ត្រាដោយកុំព្យូទ័រយួរដៃម្យ៉ាងអាចនាំឲ្យការកត់ត្រាមេរៀនបានលឿនរហ័សនិងពេញលេញក៏ពិតមែនតែម្យ៉ាងទៀតវាកាត់បន្ថយនៅការយល់និងចងចាំពីអត្ថន័យនៃមេរៀននោះDonc, on pourrait penser que ces effets négatifs sur la compréhension et la mémorisation seraient en partie compensés par le fait que la transcription mot à mot serait laissée en document
plus complet pour le stockage externe et la consultation ultérieure, ce qui permettrait de mieux étudier de ces notes. តែផ្ទុយទៅវិញការសិក្សាស្រាវជ្រាវខាងលើនេះបានគូសបញ្ជាក់ថាបើទោះជាគេផ្ដល់ពេលយូររហូតដល់ទៅមួយសប្តាហ៍សម្រាប់រំលឹកមេរៀនដែលបានកត់ត្រានោះក៏ដោយក៏គេសង្កេតឃើញថានិស្សិតដែលប្រើកុំព្យូទ័រដើម្បីកត់ត្រានោះមិនអាចទទួលបានលទ្ធផលល្អពេលធ្វើតេស្តដូចនិស្សិតដែលកត់ត្រាដោយផ្ទាល់ដៃលើក្រដាសនោះដែរ Pour conclure, les auteurs de cet article admettent que la prise des notes plus complète est certes avantageuse et bénéfique, mais si les notes sont prises au hasard ou en transcrivant stupidement le contenu, ce qui est probablement le cas pour les notes prises à l'ordinateur portable, plus des notes manuscrites, selon eux, l'avantage en question disparaît. លទ្ធផលនៃការសិក្សានេះពិតជាស្នូលជួងពញាក់ដល់អ្នកសិក្សាពីរបៀបនិងប្រសិទ្ធភាពនៃការប្រើប្រាស់កុំព្យូទ័រយកដៃតែសំណួរដែលខ្ញុំចោទសួរខ្លួនឯងនៅពេលនេះក្នុងនាមជានិស្សិតដែលទើបនឹងបញ្ចប់ការសិក្សានិងក៏ជាអតីតសាស្ត្រាចារ្យផងដែរនោះគឺថា Dois-je inviter les étudiants à éviter l'ordinateur pour la prise de notes ou dois-je plutôt les inviter à apprendre à se contrôler dans l'utilisation de l'ordinateur et à bien appliquer la méthode de prise de notes? ព្រោះខ្ញុំយល់ឃើញថាការសន្និដ្ឋានទាញចេញពីការសិក្សាស្រាវជ្រាវនេះទំនងជាសមហេតុសមផលដែរតែបើតាមបទពិសោធន៍រៀនសូត្រផ្ទាល់ខ្លួនជាង10ឆ្នាំចុងក្រោយកន្លងមកនេះដែលការកត់ត្រាដោយកុំព្យូទ័រយកដៃនៅពេលរៀននៅសាលាបានខ្លាយទៅជាទម្លាប់ទៅហើយនោះ J'aurais peut-être une petite nuance à faire parce que pour moi la question que je me pose davantage sur le fruit de la présente étude est que est-ce que les résultats de cette étude ne sont qu'un constat provisoire d'un état des lieux en mode transitoire quant à l'utilisation des nouvelles technologies? Puisqu'il me semble que l'on aurait pu tirer une conclusion similaire lors de l'invention de l'écriture suite au stade oral dans l'époque lointaine, car l'invention de l'écriture avait fait perdre notre habitude de mémoriser. ដូចគ្នានេះដែរនៅពេលបន្ទាប់មកមានការបង្កើតថ្មីនៃការបោះពុម្ព invention de l'imprimerie ការចម្លងនិងការរក្សាឯកសារសំណេរលីលាអក្សរកាន់តែងាយស្រួលការទាមទារឲ្យមានការចងចាំក៏កាន់តែកាត់បន្ថយទៅ Donc, la régression ou la perte de la mémoire humaine ne date pas de l'invention de l'ordinateur. ដោយនេះខ្ញុំយល់ថាចំណុចបញ្ហាចម្បងដែលត្រូវចោទដើម្បីឆ្លើយតបទៅនឹងការវិវត្តឬបដិវត្តនៃបច្ចេកវិទ្យានិងចំណេះដឹងគឺគួរតែជាបញ្ហាដែលទាក់ទងទៅនឹងការគ្រប់គ្រងលើរបៀបនៃការប្រើប្រាស់បច្ចេកវិទ្យានិងការអនុវត្តវិធីសាស្ត្រនៃការកត់ត្រាមេរៀនទៅវិញទេ Donc, dans l'immédiat, ma réponse plus évolutionniste que révolutionnaire est que j'inviterai les étudiants à apprendre à se contrôler dans l'utilisation de l'ordinateur tout en appliquant la bonne méthode de la prise de notes plutôt que d'éviter l'utilisation de cette magnifique invention humaine. ហើយក៏គួរធ្វើកំណត់ចំណាំថាក្នុងកលៈទេសៈបច្ចុប្បន្នការសរសេរនៅនឹងកុំព្យូទ័រមិនមែនជាការជំនួសឲ្យការសរសេរផ្ទាល់នឹងដៃទាំងស្រុងនោះទេតែវាជាជំរើសមួយឬក៏ជាការបំពេញបន្ថែមឲ្យការសរសេរផ្ទាល់នឹងដៃតាមតម្រូវការជាក់ស្ដែងនៃអ្នកប្រើប្រាស់ប៉ុណ្ណោះ Donc, concernant la prise de notes, soyez bref pour laisser place au traitement de l'information reçue et à la réflexion. Au lieu de retranscrire mot à mot, faites plutôt des abréviations, le résumé et la synthèse de ce que vous entendez, et ce, quel que soit le moyen utilisé, à l'ordinateur ou à la main, mais soyez en pleine conscience de ce que vous notez et en contrôle de ce que vous utilisez. អ្វីដែលសំខាន់ជាងគេបំផុតគឺត្រូវចងចាំពាក្យសង្ខេបជាបាលី4ម៉ាត់ដែលជាអង្គរបស់អ្នកសិក្សាគឺសុជិពុលេបានសេចក្តីថាស្ដាប់គិតសួរកត់ហើយដែលយើងអាចសម្រាយបានថាមុននឹងកត់ត្រាអ្វីមួយត្រូវស្ដាប់ឲ្យជាក់គិតឲ្យច្បាស់
នឹងចោទជាសំណួរប្រសិនបើមានហើយសូមចងចាំថាមានតែការកត់ត្រាដោយសង្ខេបនិងដោយសង្យោគលើអត្ថន័យនៃមេរៀនទេដែលអាចមានប្រយោជន៍សម្រាប់កែលម្អដល់លទ្ធផលនៃការសិក្សាបានប្រសើរឡើងជាងការកត់ត្រាចម្លងគ្រប់ពាក្យតែមិនបានស្វែងយល់ពីអត្ថន័យនៃមេរៀន Enfin, je vous souhaite aux étudiants en particulier bonne prise de notes et bonne chance pour vos études. វិទ្យុបារាំងអន្តរជាតិ RFI 24 ម៉ោងក្នុងមួយថ្ងៃផ្សាយជាភាសាខ្មែរពីម៉ោង 7 ព្រឹកដល់ម៉ោង 8 យប់និងផ្សាយជាភាសាបារាំងពីម៉ោង 8 យប់ដល់ម៉ោង 7 ភ្លឺលោកអ្នកនាងជាទីមេត្រីយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI កម្មវិធីព័ត៌មានរបស់វិទ្យុយើងរយៈពេលពេញ1ម៉ោងបានឈានដល់ទីបញ្ចប់ហើយចាប់ពីម៉ោង 8 យប់នេះតទៅលោកអ្នកនឹងបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាខេមរៈភាសារបស់វិទ្យុយើងនឹងវិលមកជួបលោកអ្នកនាងនៅម៉ោង 7 ព្រឹកស្អែកជាបន្តទៀតដែលកម្មវិធីដំបូងជាកម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរៀបចំជូនដោយវ៉ាសំណប់ខ្ញុំសូមអរគុណវិសាលដែលបានជួយផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប្រធីតានិងសហការីនៃវិទ្យុបារាំងអន្តរជាតិ RFI សូមអរគុណសូមគោរពលា